ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើគ្រាប់គុជដែលមានពីរពណ៌គឺពណ៌ត្នោតស្រាលហើយនិងពណ៌ត្នោតដិតហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងប្រាប់ពីវិធីថាធ្វើម៉េចដើម្បីឲ្យគ្រាប់គុជផុនយើងនឹងបានស្វិតល្អដោយដែលយើងបានទៅទិញវានៅក្នុងហាងអញ្ចឹងចាំតាមដានមើលវីដេអូនេះទាំងអស់គ្នាហើយមុននឹងយើងចាប់ផ្ដើមកុំភ្លេចជួយ like និង share វីដេអូនេះដើម្បីឲ្យបងប្អូននិងមិត្តភ័ក្តិគាត់បានឃើញផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននៅវីដេអូបន្តទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាមានដូចជាម្សៅមីនឹងចំនួន90ក្រាមស្ករត្នោតចំនួន45ក្រាមហើយនិងទឹកចំនួន60មីលីលីត្រចានេះគឺជាស្ករត្នោតដែលខ្ញុំប្រើវាគឺជាប្រភេទ dark brown sugar ចាឥឡូវនេះគឺយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាគឺយើងត្រូវចាក់ទឹកចូលទៅក្នុងឆ្នាំងបន្ទាប់មកទៀតគឺចាក់ស្ករត្នោតដែលមានពណ៌ដិតនឹងចូលទៅរួចហើយគឺយើងត្រូវកូរស្ករជាមួយនឹងទឹកនោះឲ្យវារលាយចូលគ្នាបានល្អនៅពេលដែលវារលាយល្អហើយគឺយើងដួសម្សៅមីនឹងចំនួន1ស្លាបព្រាបាយនឹងដាក់ចូលទៅរួចហើយគឺត្រូវកូរវាឲ្យរលាយល្អនៅក្នុងទឹកនោះដែរបន្ទាប់មកទៀតគឺយើងយកឆ្នាំងនោះទៅដាក់នៅលើភ្លើងចំពោះភ្លើងវិញគឺយើងប្រើភ្លើងធម្មតារួចហើយគឺយើងត្រូវកូរទឹកនោះនៅលើភ្លើងរហូតដល់វាឡើងខាប់បែបនេះចានៅពេលដែលទឹកផុនយើងឡើងខាប់ហើយចេញពពុះបែបនេះគឺយើងត្រូវបិទភ្លើងវិញរួចគឺយើងត្រូវចាក់ម្សៅមីដែលនៅសល់នឹងចូលទៅចាក់ចូលរួចហើយគឺយើងត្រូវច្របល់ម្សៅជាមួយនឹងទឹកស្ករនោះយើងកូរវាប៉ុណ្ណឹងហើយគឺយើងអាចចាក់វាចេញបានហើយមុននឹងយើងចាក់ម្សៅចេញពីឆ្នាំងហ្នឹងគឺយើងត្រូវយកម្សៅបន្តិចមករោយពីលើក្តារនៅពេលដែលវាចាក់ចេញពីឆ្នាំងភ្លាមហ្នឹងម្សៅផុនយើងគឺនៅក្តៅខ្លាំងអញ្ចឹងយើងអាចទុកវាប្រហែលជា1ទៅ2នាទីអីទៅចាំយើងយកដៃលុញចាឥឡូវនេះគឺយើងមកដល់កន្លែងដែលសំខាន់ហើយអញ្ចឹងនៅកន្លែងនេះប្រសិនបើយើងធ្វើអត់បានត្រឹមត្រូវទេគ្រាប់គុជផុនយើងនឹងផុយវាអត់បានស្វិតល្អទេហើយឬមួយក៏វាអាចនឹងរលាយតែម្ដងនៅពេលដែលយើងយកវាទៅដាក់ស្ងោរអញ្ចឹងដើម្បីឲ្យយើងទទួលបាននៅគ្រាប់គុជមួយដែលវាស្វិតល្អគឺយើងត្រូវលុញម្សៅនេះរហូតដល់ម្សៅនេះឡើងស្ងួតជាងនេះបន្តិចក៏ប៉ុន្តែអ្នកទាំងអស់គ្នាក៏ត្រូវប្រយ័ត្នដូចគ្នាគឺយើងមិនត្រូវឲ្យម្សៅនេះស្ងួតខ្លាំងពេកទេហើយក្នុងកំឡុងពេលដែលបងប្អូនកំពុងតែលុញម្សៅនេះប្រសិនបើវាឡើងស្អិតខ្លាំងពេកបងប្អូនអាចប្រើម្សៅថែមបន្តិចបន្តួចដើម្បីលុញវាចាអញ្ចឹងគឺយើងត្រូវបន្តលុញវារហូតដល់ម្សៅហ្នឹងគឺវាខាំចូលគ្នាបានល្អចាគឺយើងត្រូវលុញបែបនេះរហូតដល់សាច់វានឹងឡើងម៉ត់នៅពេលដែលយើងចាប់ហែកសាច់វាមើលទៅគឺអត់មាននៅសល់គ្រាប់តូចៗនៅក្នុងនឹងទៀតទេចាឥឡូវនេះម្សៅផុនយើងបានលុញរួចរាល់ហើយបន្ទាប់មកទៀតគឺយើងត្រូវកាត់វាជាដុំតូចៗដើម្បីងាយស្រួលក្នុងការលុញនៅពេលដែលយើងកាត់រួចគឺយើងត្រូវយកថង់ប្លាស្ទិកមកគ្របវាឲ្យជិតដើម្បីកុំឲ្យម្សៅនោះវាឡើងស្ងួតចំពោះគ្រាប់គុជដែលមានពណ៌ត្នោតស្រាលគឺយើងប្រើបរិមាណម្សៅជាមួយនឹងស្ករហ្នឹងគឺដូចគ្នាទៅនឹងគ្រាប់គុជដែលមានពណ៌ត្នោតដិតអញ្ចឹងតែអ្វីដែលខុសគ្នាគឺប្រភេទស្ករក្រហមគឺយើងប្រើ brown sugar ធម្មតាចំណែកឯវិធីធ្វើគឺដូចគ្នាទាំងអស់ទៅនឹងគ្រាប់គុជដែលមានពណ៌ត្នោតដិតអញ្ចឹងពេលដែលយើងលុញម្សៅហើយគឺយើងត្រូវខ្ចប់វាទុកនៅក្នុងថង់ដូចគ្នាដើម្បីកុំឲ្យម្សៅនោះឡើងស្ងួត
ចាឥឡូវនេះគឺដល់ពេលដែលយើងត្រូវយកម្សៅនោះមកលុញជាគ្រាប់តូចៗហើយអញ្ចឹងមុននឹងយើងចាប់ផ្ដើមធ្វើគឺយើងត្រូវយកម្សៅបន្តិចមកលាបនៅលើក្តារនោះដែរហើយយើងក៏ត្រូវមានចានមួយដើម្បីដាក់គ្រាប់គុជនោះចាឥឡូវនេះគឺយើងចាប់ផ្ដើមធ្វើគ្រាប់គុជដែលមានពណ៌ត្នោតស្រាលអញ្ចឹងយើងយកម្សៅម្ដុំតូចមកលុញឲ្យវាទ្រវែងបែបនេះហើយម្សៅដែលយើងអត់ទាន់យកមកលុញគឺចាំបាច់ត្រូវដាក់នៅក្នុងថង់ប្លាស្ទិកដដែលដើម្បីកុំឲ្យវាស្ងួតចាគឺឃើញថាម្សៅផុនយើងលុញបានល្អនៅពេលដែលយើងយកម្សៅនោះមកលុញឡើងទ្រវែងអញ្ចឹងហើយយើងយកវាមកគោះគឺវាអត់ដាច់ជាពីរទេអញ្ចឹងវាគឺជាសញ្ញាមួយដែលប្រាប់យើងថាការធ្វើគ្រាប់គុជផុនយើងនឹងទទួលបានលទ្ធផលល្អវានឹងឡើងស្វិតហើយវានឹងមិនបែកទេនៅពេលដែលយើងដាក់ស្ងោរវាចំណែកឯទំហំគ្រាប់គុជដែលយើងត្រូវកាត់គឺកាត់កុំឲ្យធំពេកត្រឹមតែកន្លះសង់ទីម៉ែត្រអីទៅបានហើយដើម្បីឲ្យវាឆ្អិនបានល្អកាត់រួចហើយគឺយើងត្រូវយកវាមកលុញជារាងមូលតូចៗបែបនេះចាឥឡូវនេះគឺយើងបន្តមកធ្វើគ្រាប់គុជដែលមានពណ៌ត្នោតដិតម្ដងរបៀបនៃការធ្វើគឺដូចគ្នាទាំងអស់ម្សៅផុនយើងបានលុញរួចរាល់ហើយអញ្ចឹងយើងចាប់ផ្ដើមដាំទឹកមួយឆ្នាំងពេញរួចទុកវាឲ្យពុះនៅពេលដែលទឹកពុះហើយគឺយើងចាក់ម្សៅគ្រាប់គុជនោះចូលទៅរួចហើយគឺយើងត្រូវដាក់វាស្ងោររយៈពេល20នាទីកំឡុងពេលដែលយើងកំពុងតែដាក់វាស្ងោរហ្នឹងគឺយើងត្រូវឧស្សាហ៍កូរវាដែរដើម្បីកុំឲ្យវាជាប់បាតឆ្នាំងនៅពេលដែលយើងដាក់ស្ងោរវាដំបូងអញ្ចឹងគ្រាប់គុជផុនយើងវារាងឡើងកាពីតតិចតែឲ្យកុំបារម្ភអីអត់អីទេនៅពេលដែលវាឆ្អិនទៅគឺលែងអីវិញហើយចាឥឡូវនេះគឺទឹកនឹងឡើងពុះម្ដងទៀតហើយក៏ប៉ុន្តែវាអត់ទាន់រួចទេគឺយើងត្រូវបន្តកូរទៀតនៅពេលដែលវាពុះហើយអញ្ចឹងគឺយើងត្រូវបន្ថយភ្លើងបន្តិចរួចហើយគឺយើងត្រូវរំងាស់វារយៈពេល20នាទីចាឥឡូវនេះគ្រាប់គុជផុនយើងរាងឆ្អិនបន្តិចហើយអញ្ចឹងរាងវាគឺឡើងមូលវិញហើយនៅពេលដែលយើងរំងាស់វារយៈពេល20នាទីរួចហើយគឺយើងត្រូវបិទភ្លើងរួចគ្របគម្របរួចទុកវារយៈពេល20នាទីបន្ថែមទៀតយើងធ្វើបែបនេះគឺដើម្បីឲ្យគ្រាប់គុជផុនយើងនឹងបានឆ្អិនដល់ស្នូលកដាលចាឥឡូវនេះការផ្អាប់ទុករយៈពេល20នាទីនឹងរួចរាល់ហើយអញ្ចឹងគឺយើងត្រូវត្រៀមចានធំមួយដាក់ទឹកត្រជាក់រួចយើងដួសគ្រាប់គុជនោះដាក់ចូលទៅដើម្បីលាងសម្អាតគ្រាប់គុជផុនយើងគឺធ្វើបានល្អមែនតែនសាច់វាឡើងរលោងហើយថ្លាដូចកញ្ចក់អញ្ចឹងមើលទៅគួរឲ្យចង់ញ៉ាំមែនតែននៅពេលដែលយើងលាងសម្អាតវាទឹកទី1រួចហើយគឺយើងត្រូវយកវាមកលាងម្ដងទៀតជាមួយនឹងទឹកទី2ដោយប្រើទឹកទឹកកកដូចគ្នាគ្រាប់គុជផុនយើងគឺធ្វើបានល្អមែនតែនឡើងថ្លាឡើងឆ្លោះតែម្ដងចាឥឡូវនេះគឺយើងយកគ្រាប់គុជហ្នឹងទៅចម្អិនលើកទី2ដោយប្រើស្ករត្នោតចំនួន70ក្រាមហើយនិងទឹកចំនួន140មីលីលីត្ររួចហើយគឺយើងត្រូវយកវាទៅដាក់នៅលើភ្លើងហើយយើងត្រូវកូរវាឲ្យជាប់ដៃផងដែរដើម្បីកុំឲ្យវាខ្លោច
ហើយភ្លើងវិញគឺយើងប្រើភ្លើងធម្មតាមិនខ្លាំងពេកហើយក៏មិនខ្សោយពេកអញ្ចឹងយើងត្រូវបន្តកូរបែបនេះរហូតដល់ទឹកស្ករផុនយើងនឹងឡើងខាប់ចាឥឡូវនេះទឹកផុនយើងឡើងខាប់បន្តិចហើយបងប្អូនទាំងអស់គ្នាត្រូវកូរវានៅលើភ្លើងរហូតដល់ទឹកស្ករផុនយើងឡើងខាស់ហើយឡើងខាប់បែបនេះចាឥឡូវនេះគ្រាប់គុជផុនយើងគឺបានឆ្អិនហើយអញ្ចឹងគឺយើងអាចចាក់វាចូលទៅក្នុងចានហើយប្រសិនបើអ្នកទាំងអស់គ្នាញ៉ាំវាអត់អស់ទេគឺអាចរក្សាទុកនៅក្នុងទូទឹកកកបានចាគ្រាប់គុជនេះគឺយើងអាចយកវាមកញ៉ាំជាមួយនឹងទឹកដោះគោស្រស់ក៏បានឬមួយក៏អាចញ៉ាំវាជាមួយនឹង milk tea ក៏បានហើយវិធីក្នុងការធ្វើគឺងាយមែនតើយើងគ្រាន់តែដួសគ្រាប់គុជដាក់ចូលទៅក្នុងកែវរួចហើយគឺយើងបង្វិលវាបែបនេះដើម្បីឲ្យវាជាប់ស្ករនៅតាមកែវបន្ទាប់មកទៀតគឺយើងចាក់ទឹកដោះគោស្រស់ចូលទៅហើយប្រសិនបើបងប្អូនចូលចិត្តញ៉ាំត្រជាក់គឺកុំភ្លេចដាក់ទឹកកកផងដែរតើបងប្អូនទាំងអស់គ្នាចូលចិត្តញ៉ាំគ្រាប់គុជនេះជាមួយនឹងអ្វីដែរបងប្អូនអាចបញ្ចេញយោបល់ដោយសរសេរនៅក្នុង comment box ខាងក្រោមបានហើយក៏សូមអរគុណទុកជាមុនចំពោះការឆ្លើយតបត្រឡប់មកវិញទឹកគុជរបស់យើងគឺឆ្ងាញ់មែនតែនមានក្លិនឈ្ងុយទឹកដោះគោផងហើយចំណែកឯគ្រាប់គុជវិញគឺផ្អែមល្មមតែម្ដងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅវីដេអូបន្ទាប់ទៀតជម្រាបលា